Marco Rashford cũng nói cô đã chơi chấm nhẹ ở Manchester United tham miên đậm nái đầu bên ngay từ mục tiết chỉ muốn cả đất nước và lục Ole Gunnar Solskjær. Dùng tam ca chụp sai đã bỏ cái hạt đồng bò cái lá đó lộc bay lộc bán. Goal.com bắn chụp sai về đường Marco Rashford chỉ muốn nâng cầm bay sai cả hôm cả bịt ngay tim mũi khai mẹ cả trận năm bị bòn mà phải mũi cần lòng tự thả. អតីតក្រុមរបស់ក្រីស្ទីណូរ៉ូណាល់ដូនិងដេវីតបេកខែមមួយនេះកាលពីរដូវកាលមុនបានឈានដល់វគ្គពាក់កណ្ដាលបាច់ព្រាត់ដល់ទៅ3ពានឯណោះប៉ុន្តែពួកគេទទួលរងការបរាជ័យទាំងអស់ហើយនៅរដូវកាលនេះគេសន្យាថានឹងកែប្រែកំហុសទាំងអស់នោះឲ្យបានសម្រាប់នៅរដូវកាលឆ្នាំ2026នេះ មកក្រាស់ស្ពតបានបដិញ្ញាជួយក្រុមឲ្យជោគជ័យនឹងឈ្នះពានរង្វាន់នៅឆ្នាំ2026ពួកគេក៏បានត្រៀមរួចរាល់ហើយដែរដើម្បីធ្វើដំណើរដល់វែងឆ្ងាយត្រឡប់ទៅរកយុគដ៏រុងរឿងរបស់ពួកគេវិញលោកហូសេមូរីយ៉ូជាអ្នកចាត់ការក្លឹបចុងក្រោយដែលបាននាំឲ្យមែនយូឈ្នះបានពានរង្វាន់យូរ៉ូប៉ាលីកក្នុងគ្រាដែលលោកដឹកនាំក្រុមកាលពីឆ្នាំ2017កន្លងទៅ The Special One បានរងបរាជ័យក្នុងការដឹកនាំរបស់គាត់ហើយបន្ទុកមួយនេះក៏ធ្លាក់មកលើអតីតកូនសិស្សរបស់លោកគ្រូតាសឺអាឡេវ៉ាខសិនវិញគឺលោកអូឡេកាណាសូលខ្សែដោយលោកបានដឹកនាំក្រុមឈានដល់វគ្គពាក់កណ្ដាលប្រាច់ព្រាត់កាលពីរដូវកាលមុនប៉ុន្តែមិនទទួលបានជោគជ័យឡើយការកែប្រែកំហុសទាំងនោះជារឿងអតិភិបកំពូលមួយព្រោះមែនយូកំពុងតែស្ថិតនៅក្នុងវគ្គ ពាក់កណ្ដាលប្រាច់ព្រាត់នៃពានរង្វាន់ខារ៉ាបាវខាប់ហើយរ៉ាស្វ័តខ្លួនឯងក៏កំពុងតែស្ដេចឃ្លាននៅមេដៃបន្ថែមទៀតផងដែរខ្សែប្រយុទ្ធជម្រើសជាតិអង់គ្លេសរុងនេះបានប្រាប់ដល់គេហទំព័រផ្លូវការរបស់ក្លឹបថាការវិវត្តទាំងនេះបានឈានដល់គោលដៅហើយមួយរយៈនេះយើងក៏កំពុងតែបោះជំហានទៅមុខបានយ៉ាងឆាប់រហ័សប្រកបដោយភាពវិជ្ជមានយើងបានខកខានក្នុងការឈ្នះពានរង្វាន់មួយចំនួននៅក្នុង វគ្គពាក់កណ្ដាលប្រាច់ព្រាត់រឿងនឹងហើយដែលយើងត្រូវតែកែតម្រូវដើម្បីប្រកាសថាយើងឈ្នះពាននៅឆ្នាំនេះឈ្នះហើយឈ្នះទៀតយើងមានដំណើរដ៏វែងឆ្ងាយទៅមុខទៀតពេលនេះយើងកំពុងស្ថិតនៅកន្លែងល្អមួយហើយប៉ុន្តែយើងក៏កំពុងផ្ដោតអារម្មណ៍ធ្វើឲ្យបានកាន់តែប្រសើរឡើងគ្រប់ការប្រកួតទាំងអស់ទន្ទឹមនឹងការរីកចម្រើនដែលធ្វើបានល្អក្នុងការប្រជែងពានលីកខាប់ក្រុមរបស់លោកសូលខ្សែក៏បានឡើងមកឈរលេខរៀងទី2នៃក
ោយនៃពានរង្វាន់ Europa League ផងដែរម្ចាស់ Ajax លេខ10របស់បេសាយក្រហមរុកនេះចង់ឲ្យក្រុមខ្លួនមានការសាករបងរយៈពេល12ខែក្នុងឆ្នាំ2021នេះដើម្បីកែប្រែចំណុចខ្វះខាតនៅដើមឆ្នាំថ្មីវាមានឧបសគ្គច្រើនសម្រាប់យើងនៅក្នុងស្ថានភាព COVID-19 ហើយវានឹងបន្តមានឡើងសម្រាប់ឆ្នាំថ្មីអ្វីដែលយើងអាចធ្វើបានគឺត្រូវផ្ដោតលើក្រុមទាំងមូលដើម្បីរកបាន3ពិន្ទុការពិតពួកយើងចាប់ផ្ដើមមិនបានល្អទេជាពិសេសការប្រកួតក្នុងដីយើងក៏កំពុងតែប្រឹងប្រែងប្រើយុទ្ធសាស្ត្រល្អៗដើម្បីនាំក្រុមយើងទៅរកភាពរុងរឿងវិញគោលបំណងសំខាន់របស់ខ្ញុំគឺជួយក្រុមឲ្យសម្រេចគោលដៅហើយបើយើងមានគ្នាច្រើនដែលមានអារម្មណ៍បែបនេះពួកយើងពិតជាអាចជួយរកពិន្ទុឲ្យក្រុមបាន។